ប្រទេសអ្នកនាំសត្វគោចិញ្ចឹមច្រើនជាងគេក្នុងពិភពលោកសត្វគោជាសត្វកសិកម្មមួយដែលមនុស្សបានប្រើប្រាស់ជាកម្លាំងជំនួយក្នុងការងារកសិកម្មដូចជាដឹកជញ្ជូនភ្ជួររាស់ចិញ្ចឹមយកទឹកដោះនិងចិញ្ចឹមយកសាច់ជាដើមសត្វគោជាសត្វសាធារណៈនៅក្នុងជំនឿរបស់ប្រជាជនជាច្រើនដោយគេចាត់ទុកសត្វគោជាសត្វជិតស្និទ្ធនឹងមនុស្សបំផុត ហើយនៅក្នុងជំនឿរបស់អ្នកកាន់សាសនាហិណ្ឌូវិញសត្វគោជាសត្វពិសិដ្ឋដែលប្រជាជនគោរពបូជាសត្វគោកាលពីមុនត្រូវបានមនុស្សប្រើច្រើននៅក្នុងវិស័យកសិកម្មក៏ប៉ុន្តែបច្ចុប្បន្នដោយសារបច្ចេកវិទ្យាមានការរីកចម្រើននៅក្នុងវិស័យកសិកម្ម សត្វគោត្រូវបានជំនួសដោយគ្រឿងចក្រកសិកម្មដូចជាត្រាក់ទ័រជាដើមសព្ទថ្ងៃសត្វគោត្រូវបានចិញ្ចឹមសម្រាប់ផ្គត់ផ្គង់សាច់និងទឹកដោះសម្រាប់អាហារប្រចាំថ្ងៃរបស់មនុស្សកសិកដ្ឋានធំៗចិញ្ចឹមគោជាច្រើនក្នុងពិភពលោកត្រូវបានដំណើរការសម្រាប់ផ្គត់ផ្គង់តម្រូវការទីផ្សាររបស់មនុស្សហើយនៅពេលទីផ្សារសាច់គោមានការប្រកួតប្រជែង គូនិងគុណភាពគូបានខ្លាយទៅជាចំណុចប្រកួតប្រជែងនៅក្នុងទីផ្សារកសិកម្មខាងក្រោមនេះគឺជាប្រទេសដែលផ្គត់ផ្គង់សាច់គោធំបំផុតទាំងប្រាំមួយក្នុងពិភពលោកដែលមានដូចជាប្រេស៊ីលអូស្ត្រាលី สหรัฐอเมริกาอินเดียอาร์เจนตินาและประเทศนิวซีแลนด์